ថ្ងៃនេះជាថ្ងៃអោឡារឹកសម្រាប់សាវេដែលចាប់ដើមដោយឈ្មោះព្រះយេស៊ូដោយសារព្រះយេស៊ូបានហៅគេយ៉ាងផ្លូវការដូចពីនេះដើម្បីទីមួយមានអំណាចដែលខ្មោចទីពីរប្រោឲ្យអ្នកជំងឺជាសះស្បើយនិងទី៣ដើម្បីឲ្យប្រកាសថាព្រះរាជនៃឋានបរមសុខមកជិតបង្ហាយហើយនេះជាបេសកកម្មដំបូងនៃក្រុមគ្រីស្ទូដែលព្រះយេស៊ូបានជ្រើសរើសប៉ុន្តែគួរចាប់អារម្មណ៍ដោយសារក្រុមគ្រីស្ទូនេះមានទូនីតិមួយគឺទៅរកអស់អ្នកដែលវង្វេងនៅក្នុងចំណោមជនជាតិអ៊ីស្រាអែលមកពុទ្ធជាទីស្រឡាញ់សពថ្ងៃយើងមានបងប្អូនយើងយ៉ាងច្រើនដែលលែងរកឃើញផ្លូវដើម្បីចូលនៅក្នុងព្រះវិហារមែនដោយសារ COVID-19ប៉ុន្តែទៅបីយមានរបៀបផ្សេងផ្សេងដើម្បីអធិដ្ឋានដើម្បីស្ដាប់ព្រះបង្ទូលរបស់ព្រះជីមចាដើម្បីចូលនៅក្នុងកັບផ្សាយតាម live ទាំងអភិបុជាទាំងព្រគំទាំងអប់រំយើងដឹងថាមួយចំនួនរបស់យើងក៏លែងនៅឃើញដល់ពីទីជាមួយទឹកដែលបានទទួលតែជាបេសកកម្មសម្រាប់យើងដែលកំពុងស្ដាប់ព្រះបង្ទូលរបស់ព្រះជីមចាអរយើងភ្ញាក់ស្មារតីទៀតនេះដើម្បីដើរតាមបងប្អូនរបស់យើងទាំងអស់ដែលសពថ្ងៃផ្លេចនឹកឃើញដល់ជីវិតដែលបានទទួលពីព្រះជីមចាដោយញៀមព្រះបេដាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធនៅថ្ងៃទទួលពីទីជាមួយទឹកយើងអធិដ្ឋានដើម្បីឲ្យព្រះសាគមរបស់យើងឲ្យប្រមូលបងប្អូនរបស់យើងទាំងអស់ដើម្បីឲ្យរួមគ្នាយើងធ្វើដំណើរតាមព្រះបង្ទូលរបស់ព្រះយេស៊ូនិងប្រកាសថាបិទមែនព្រះរាជរបស់ព្រះជីមចាចិត្តបងហើយ